ស្ដីអស់លោកលោកស្រីនាងកញ្ញាដែលកំពុងបើកស្ដាប់នៅការផ្សាយព័ត៌មានរបស់វិទ្យុ VAYO FM ដែលផ្សាយចេញពីរាជធានីភ្នំពេញស្រីកង់បុរីប្រាំចុចប្រាំផ្សាយបន្តផ្ទាល់ទៅកាន់ខេត្តព្រះសីហនុស្រីកង់បុរីពីរចុចប្រាំនិងបន្តទៅកាន់ខេត្តបាត់ដំបងនិងខេត្តសៀមរាបស្រីកង់រួមគ្នាគឺប៉ាត់ 8 FM ព្រមទាំងសហការីនៃកម្មវិធីព័ត៌មានអតីតទៀតនិងជំរាបជូនលោកអ្នកនៅព័ត៌មានជាតិព័ត៌មានអន្តរជាតិព្រមទាំងព្រឹត្តិការណ៍សំខាន់ៗជាច្រើនទៀតតទៅនេះនាងខ្ញុំអ្នកដឹកនាំកម្មវិធីផ្សាយសូមជូនមេតិការព័ត៌មានប្រចាំថ្ងៃ ព្រះមហាក្សត្រនិងសម្ដេចម៉ែយាងតតខ្សែភាពយន្តប្រវត្តិសាស្ត្រលើកទី1លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអនុម័តទាំងស្រុងគម្រោងវិនិយោគខ្សែបញ្ជូនអគ្គិសនីស្ទឹងតាតៃភ្នំពេញលោកកឹមសុខបានដង្ហែក្បួនពីវត្តចាស់មកតុលាការក្រោយឆ្លាតដំបងបដិសេធសំណើសុំពន្យាពេលសមាជិកសភាអាមេរិកស្នើការបំទូក្របែកនៅប៉ាគីស្ថានឥណ្ឌូនេស៊ីអ៊ីរ៉ង់កាវីប្រហារដោយគ្រោះរញ្ជួយដីចំនួន2លើកម៉ាឡេស៊ីចាប់បានស្ត្រី2
ចូលលោកស្រីនាងកញ្ញាយើងមកផ្ដើមនៅព័ត៌មានជាតិជាដំបូងការពីព្រឹកថ្ងៃទី16ខែកុម្ភៈព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីនិងសម្ដេចម៉ែបានយាងដល់ទឹកដីអង្គរខេត្តសៀមរាបហើយដើម្បីគង់ជាអធិបតីដល់ខ្ពង់ខ្ពស់នៅក្នុងពិធីចាក់បញ្ចាំងខ្សែភាពយន្តមុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំមុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំដែលដឹកនាំដោយផលិតករលោកស្រីអេនជីរណាជូលី
ខ្មែរក្រហមនឹងយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងពិធីកាត់អរិស័យម៉ាព្រះវិហារវត្តស្វាយដង្គមស្ថិតនៅក្នុងសង្កាត់ស្វាយដង្គមក្រុងសៀមរាបខេត្តសៀមរាបនិងយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីសម្ពោធខ្សែភាពយន្តខ្នាតអន្តរជាតិរឿងមុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំ មុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំជាខ្សែភាពយន្តបែបប្រវត្តិសាស្ត្រដែលរំលឹកអំពីប្រវត្តិដ៏ជូរចត់នៃរបបវាលពិឃាតដឹកនាំដោយលោកស្រីអែនជេលីណាជូលីជាតារានិងជាផលិតករដ៏ល្បីរបស់ហូលីវូដនិងត្រូវបញ្ចាំងជាលើកដំបូងបង្អស់នៅលើវាលស្មៅនៃព្រះលានចូលដំរីដែលជាអតីតរាជធានីដ៏ដងដំនាអំឡុងសតវត្សរ៍ទី9ដល់ទី15នាថ្ងៃទី13ដល់19ខែកុម្ភៈឆ្នាំ2017បើតាមការដឹងពីមន្ត្រីជំនាញភាពយន្តនៃក្រសួងវ
ហើយអញ្ជើញចូលរួមទស្សនាខ្សែភាពយន្តនេះគឺក្រៅតែពីមន្ត្រីរាជការនិងមន្ត្រីទូតគ្រប់ប្រទេសគឺមានប្រជាពលរដ្ឋដែលបានចូលរួមសម្ដែងនិងក្រុមបច្ចេកទេសដែលបានចូលរួមផលិតភាពយន្តកន្លងមកហើយការចូលទស្សនាគឺត្រូវបានកំណត់តាមចំនួនលិខិតដែលបានអញ្ជើញប៉ុណ្ណោះមិនត្រូវបានបើកឲ្យចូលទស្សនាដោយសេរីឡើយគួរជម្រាបថាខ្សែភាពយន្តរឿងមុនដំបូងខ្មែរក្រហមសម្រាប់បរិបទខ្ញុំត្រូវបានថតនៅក្នុងទីតាំងសំខាន់ៗជាប្
ដែលជាមូលដ៏សំខាន់ដែលខ្សែភាពយន្តបានផ្ដិតយកទិដ្ឋភាពជាប្រវត្តិសាស្ត្រមួយចំនួនធំដោយនេះហើយបានជាផលិតកម្មភាពយន្តសម្រាប់ជិតជ្រើសរើសយករំលងយថាអង្គរជាទីតាំងចាក់បញ្ចាំងមុនដំបូងបំផុតដែលជាពិធីសម្ពោធផ្លូវការមុននឹងខ្សែភាពយន្តនេះចាក់បញ្ចាំងនៅរោងភាពយន្តផ្សេងៗទៀត ដោយឡែកគណៈរដ្ឋមន្ត្រីបានសម្រេចអនុម័តទាំងស្រុងនៅគម្រោងវិនិយោគខ្សែបញ្ជូនអគ្គិសនី 230 kV ពីស្ថានីយ៍វារីអគ្គិសនីស្ទឹងតាតៃភ្នំពេញនិងក្រុងវិនិយោគបន្ថែមម៉ាស៊ីនផលិតអគ្គិសនីដុតស៊ុំថ្មអនុភាព135 មេហ្គាវ៉ាត់មួយគ្រឿងនៅខេត្តព្រះសីហនុក្រៅពីប្រយោជន៍បច្ចេកទេសសេដ្ឋកិច្ចនិងសង្គមរដ្ឋាភិបាលរំពឹងថាអាចនឹងទទួលបានចំណូលពន្ធជាច្រើនរយលានដុល្លារទៀតពីគម្រោងមួយនេះ ចាក់ចេញពីព័ត៌មាននេះផងដែរយើងបន្តទៅកាន់ព័ត៌មានជាតិមួយទៀតលោកផៃស៊ីផានថាលោកឡៅម៉ុងហៃមិនមែនជាអ្នកវិភាគទេតែជាអ្នកនយោបាយខុសតែជាអ្នកខុសណាឲ្យគណៈបកសង្គ្រោះជាតិដែលតែងតែមើលកម្ពុជាថាត់ក្រោមអាណានិគមរបស់អង្គការសហប្រជាជាតិគឺគួរឲ្យអាម៉ាស់ណាស់លោកថាលោកឡៅម៉ុងហៃមិនគួរហៅថាជាអ្នកវិភាគឯករាជ្យនោះទេយើងស្ដាប់ខាត់សទ្ធីធ្វើសេចក្តីរាយការណ៍
មន្ត្រីហ៊ុនសែនបានស្នើទៅភ្នាក់ងារអង្គការសហប្រជាជាតិដែលកំពុងប្រតិបត្តិការនៅប្រទេសកម្ពុជាឲ្យធ្វើសកម្មភាពស្របតាមច្បាប់កម្ពុជានិងស្របតាមរដ្ឋធម្មនុញ្ញរបស់អង្គការសហប្រជាជាតិនិងបន្តធ្វើការជាមួយស្ថាប័នកម្ពុជាដោយជឿជាក់ជៀសវាងការស្ដាប់ព័ត៌មានដែលគ្មានប្រភពច្បាស់លាស់រួចមកលោកឡៅម៉ុងហៃជាអ្នកវិភាគជើងចាស់នឹងធ្លាប់ទទួលតំណែងជាទីប្រឹក្សាលោកកឹមសុខាកំឡុងពេលលោកជាអនុប្រធានទីមួយរ
ប្រជាជាតិជ្រៀតជ្រែកចូលផ្ទៃក្នុងកម្ពុជា នៅក្រោយពេលដែលអ្នកវិភាគជើងចាស់រូបនេះចំអកពើបជ្រាយឲ្យរដ្ឋាភិបាលបែបនេះភ្លាមស្រាប់តែលោកផៃស៊ីផានមន្ត្រីជាន់ខ្ពស់នឹងជាអ្នកនាំពាក្យរដ្ឋាភិបាលបានប្រតិកម្មទៅនឹងលោកឡៅម៉ុងហៃថាជាអ្នកវិភាគដែលប្រឌិតបំផន់ភូតផលមហាជនលោកផៃស៊ីផានថាលោកឡៅម៉ុងហៃមិនមែនជាអ្នកវិភាគទេតែជាអ្នកឃោសនាឲ្យគណៈបកសង្គ្រោះជាតិឬជាអ្នកប្រឆាំងរដ្ឋាភិបាលជាអចិន្ត្រៃយ៍ លោកថាជាទម្លាប់ទៅហើយដែលលោកឡៅម៉ុងហៃមើលឃើញកម្ពុជាស្ថិតក្រោមអាណានិគមរបស់អង្គការសហប្រជាជាតិឬនៅក្រោមនិគមបរទេសលោកចាត់ទុកការយល់ឃើញបែបនេះថាជារឿងគួរឲ្យអាម៉ាស់ព្រោះលោកឡៅម៉ុងហៃមាននិន្នាការនយោបាយប្រឆាំងផ្កាប់មុខលោកផៃស៊ីផានក៏ឆ្លៀតវាយប្រហារឌឺដងដល់អង្គការសហប្រជាជាតិថាតើអូនតាក់បានបញ្ចប់សង្គ្រាមនៅកម្ពុជាដែរឬទេតើប្រទេសណាខ្លះបានមើលស្រាលនឹងធ្វើការទិទានឹងវាយប្រហារដល់មន្ត្រី
ជាអចិន្ត្រៃយ៍ដែលលោកកឹមសុខជាអ្នកវិភាគឯករាជ្យចេញទៅព្រោះលោកឡៅម៉ុងហៃគឺជាទីប្រឹក្សារបស់លោកកឹមសុខាជាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដែលប្រឆាំងនឹងរដ្ឋាភិបាលជាអចិន្ត្រៃយ៍ ដែលឡែកនៅព្រឹកថ្ងៃទី17កុម្ភៈនេះលោកកឹមសុខបានដើរដង្ហែក្បួនដោយថ្មើរជើងពីវត្តចាស់ដោយឆ្លងកាត់ស្ថានទូតអាមេរិកដើម្បីចូលខ្លួនមកបំភ្លឺនៅសាលាដំបងរាជធានីភ្នំពេញក្រោយសាលាដំបងបដិសេធសំណើសុំពន្យាពេលចូលបំភ្លឺនៅក្នុងដំណើររបស់លោកកឹមសុខត្រូវបានចូលរួមដង្ហែដោយប្រជាពលរដ្ឋនិងព្រះសង្ឃជាច្រើនអង្គនិងអ្នកព្រមជាមួយនឹងអ្នកសារព័ត៌មានជាច្រើនពីស្ថាប័នចុះមកយកព័ត៌មានសូមជម្រាបថាលោ
ការស្នើនេះលោកកឹមសុខអះអាងថាដើម្បីទុកពេលរកមេធាវីការពារក្តីឆ្លៃតបភ្លាមៗនឹងការដាក់ពាក្យសុំពន្យាពេលចូលទៅបំភ្លឺរបស់លោកកឹមសុខនៅរសៀលម្សិលមិញលោកសៀងសុខប្រិយអញ្ញារងអមសាលាដំបងរាជធានីភ្នំពេញមិនអនុញ្ញាតតាមការស្នើសុំនេះឡើយយ៉ាងណាលោកសៀងសុខមិនបានបញ្ជាក់ពីមូលហេតុនៃការបដិសេធលើសំណើសុំលើកពេលសវនកម្មរបស់លោកកឹមសុខនោះទេលោកស្រីនាងកញ្ញាជាទីមេត្រីយើងនឹងលំអិតនៅរឿងរ៉ាវនេះបន្ថែមទៀ
ដែលបានប្រតិកម្មទៅនឹងគម្រោងវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបកនយោបាយលោកមិនចង់ឲ្យរដ្ឋាភិបាលធ្វើវិសាស្ត្រនកម្មច្បាប់នេះទេដោយយល់ថាវិជាការដាក់គម្រាមលើគណៈបកប្រឆាំងជាពិសេសគឺគណៈបកសង្គ្រោះជាតិដែលកាលពីពេលថ្មីៗនេះមេដឹកនាំគណៈបកបានសម្រេចចិត្តចោះចេញពីតំណែងដោយសារតែរដ្ឋាភិបាលមានគម្រោងធ្វើវិសាស្ត្រនកម្មច្បាប់ថ្មីដែលនឹងមិនអនុញ្ញាតឲ្យអ្នកមានទោសឬក៏ទណ្ឌិតធ្វើជាប្រ
ដែលបានដឹកនាំបកមិនឲ្យធ្វើសកម្មភាពនយោបាយថែមទៀតយើងនឹងវិលទៅលំអិតព័ត៌មាននេះនៅក្នុងនីតិហេតុការណ៍សំខាន់នាពេលបន្តិចទៀតនេះចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលំអិតគ្រប់រឿងរ៉ាវស្ដាប់វិទ្យុ VAYO FM ជាមួយគ្នានេះដែរច្បាប់ស្ដីពីគណៈបកនយោបាយដែលលោកហ៊ុនសែនស្នើឲ្យធ្វើវិសាស្ត្រកម្មឲ្យត្រូវបានអ្នកនយោបាយនិងអភិភិយមើលឃើញថាច្បាប់នេះមានចេតនាមិនល្អពលគឺព្យាយាមបន្តិចបង្អាក់ខៀកខាំងឬក៏ចង់ទាត់ចោលគណៈបកប្រឆាំងមិនឲ្យចូលរួមប្រកួតប្រជែងដោយស្មើភាពនិងមួយវិញទៀតវាប៉ះពាល់ដល់ស្មារតីនៃរដ្ឋធម្មនុញ្ញដែលចែងពីគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកផងនោះត្រូវបានលោកកឹមសុខាលើកយកមកធ
ដោយសារតែការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនៅក្នុងសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាការពិភាក្សាទាក់ទងទៅនឹងច្បាប់នេះរួមទាំងការវិវត្តនៃស្ថានភាពនយោបាយចុងក្រោយនិងសកម្មភាពនៅក្នុងរដ្ឋសភាជាតិធ្វើឡើងកាលពីថ្ងៃទី15ខែកុម្ភៈឆ្នាំ2012 ដោយឡែកលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិបានលើកឡើងជាសារខ្លីបង្ហាញពីជំហររបស់លោកដែលអាចត្រឡប់មកប្រឡូកក្នុងកិច្ចការនយោបាយនៅប្រទេសកម្ពុជាវិញលោកសំរងស៊ីបានលើកឡើងថាការណាស្ងប់យើងនឹងបន្តដំណើរទៅមុខទៀតទើបដល់ទិសដៅរបស់យើងនេះបើយោងតាមទំព័រ លោកសំរងស៊ីថាពេលមានព្យុះបោកបក់ខ្លាំងយើងត្រូវចេះកិច្ចពីគ្រោះថ្នាក់សិនកាលណាស្ងប់យើងនឹងបន្តដំណើរទៅមុខទៀតទើបដល់ទិសដៅរបស់យើងគូបញ្ជាក់ថាកាលពីថ្ងៃទី10ខែកុម្ភៈលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដែលជាគូប្រកួតជាមួយនឹងលោកនាយករដ្ឋមន្ត្រីបានសម្រេចចិត្តលាលែងពីតំណែងប្រធាននិងសមាជិកគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបញ្ជាក់ថាមូលហេតុនៃការលាលែងរបស់លោកគឺដើម្បីការពារគណៈបកសង្គ្រោះជាត
ថ្ងៃទី16ខែមិថុនាឆ្នាំ2017កណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយបានបើកកិច្ចប្រជុំពិគ្រោះយោបល់ដើម្បីបង្កើនកិច្ចសហប្រតិបត្តិការរវាងគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយនិងដៃគូអភិវឌ្ឍន៍នៅក្នុងការអនុវត្តការគ្រប់គ្រងគ្រោះមហន្តរាយនៅកម្ពុជាបាទតាមអាជ្ញាធរគ្រប់គ្រងគ្រោះមហន្តរាយបានអះអាងថាប្រទេសកម្ពុជាត្រូវបានជាប់ចំណាត់ថ្នាក់ជាប្រទេសដែលមានហានិភ័យគ្រោះថ្នាក់គ្រោះ
ងគ្រោះមហន្តរាយបានអះអាងថានៅក្នុងកំឡុងពេលប្រមាណឆ្នាំចុងក្រោយនេះប្រទេសកម្ពុជាមានការវិវត្តគួរឲ្យកត់សម្គាល់ទាំងទិដ្ឋភាពសន្តិសុខនយោបាយសេដ្ឋកិច្ចនិងសង្គមលោកថានៅពេលជាមួយគ្នានេះផងដែរខ្យល់ព្យុះនិងទឹកជំនន់ដ៏ធ្ងន់ធ្ងរក៏បានបង្កឲ្យមានការខូចខាតនិងបាត់បង់យ៉ាងធ្ងន់ក្នុងផ្នែកសង្គមផលិតកម្មនិងហេដ្ឋារចនាសម្ព័ន្ធលោកឡាំហេងហួតបានសង្កត់ធ្ងន់ថាប្រទេសកម្ពុជាត្រូវបានចាត់ទុកថាជាប្រទេសដែលមានហានិភ័យគ្រោះមហន្តរាយធំធេងក្នុងការផ្សារភ្ជាប់ទៅនឹងការប្រែប្រួលអាកាសធាតុលោកថាដើម្បីដោះស្រាយហានិភ័យនេះស្ថាប័នលោករួមទាំងភាគីដែលពាក់ព័ន្ធជារឿយៗបានដាក់យុទ្ធសាស្ត្រជាក់ស្ដែងដែលអនុញ្ញាតឲ្យមានការបន្សាំទៅនឹងអាកាសធាតុនិងការវិវត្តប្រកបដោយចីរភាពក្នុងការកសាងយុទ្ធសាស្ត្រនិងគោលនយោបាយដើម្បីដោះស្រាយបញ្ហារួមដែលកើតមាននៅកម្ពុជាគូបញ្ជាក់ថាកិច្ចប្រជុំពិគ្រោះយោបល់របស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយនិងដៃគូដែលពាក់ព័ន្ធនេះបានធ្វើឡើងក្នុងគោលបំណងដើម្បីចែករំលែកព័ត៌មានស្ដីពីកម្មវិធីគ្រប់គ្រងគ្រោះមហន្តរាយជាអតិភិបក្នុងឆ្នាំ2017និងចែករំលែកព័ត៌មានស្ដីពីស្ថានភាពនៃការបញ្ជ្រាបអំពីច្បាប់គ្រប់គ្រងគ្រោះមហន្តរាយការអនុវត្តព្រមទាំងស្វែងរកចំណុចរួមក្នុងការធ្វើការងាររួមបាទតាមរបាយការណ៍របស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានដឹងថានៅក្នុងឆ្នាំ2011ទឹកជំនន់បានបំផ្លាញផលដំណាំរបស់ប្រជាពលរដ្ឋប្រមាណ451លានដុល្លារលើការបាត់បង់ក្នុងឆ្នាំ2013ទឹកជំនន់បានបំផ្លិចបំផ្លាញផលដំណាំរបស់ប្រជាពលរដ្ឋមានប្រមាណ3563លានដុល្លារអាមេរិកចំណែកប៉ុន្មានឆ្នាំចុងក្រោយនេះគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយមិនទាន់ចេញផ្សាយជាផ្លូវការនៅឡើយទេយើងបន្តមកចាប់អារម្មណ៍ទៅលើព័ត៌មានជាតិចុងក្រោយនេះគឺនិយាយតាក់ទងទៅនឹងគម្រោងទំនប់វារីអគ្គិសនីប៉ាក់បេរបស់ឡាវត្រូវបានកម្ពុជាលើកយកមកពិភាក្សាដោយសម្រេចស្នើឲ្យភាគីឡាវសិក្សាពេញលេញបន្ថែមទៀតទៅលើបណ្ដុំហេតុប៉ះពាល់បរិស្ថានសង្គមនិងប្រតិបត្តិឲ្យបានគ្រប់ជ្រុងជ្រោយទៅតាមគោលការណ៍របស់គណៈកម្មការទន្លេមេគង្គខាត់សុធីរាយការណ៍គម្រោងទំនប់វារីអគ្គិសនីប៉ាក់បេមានទីតាំងនៅភាគខាងជើងនៃប្រទេសឡាវស្ថិតនៅភាគខាងលើនៃគម្រោងទំនប់វារីអគ្គិសនីសាយ៉ាបូរីនិងដនសាហុងត្រូវបានភាគីកម្ពុជាតំណាងដោយក្រសួងបរិស្ថានលើកមកប្រជុំពិភាក្សានិងផ្ដល់យោបល់លើការវាយតម្លៃពីផលប៉ះពាល់បរិស្ថាននិងសង្គមឆ្លងដែនពីការអភិវឌ្ឍគម្រោងការប្រើប្រាស់ធនធានក្នុងទន្លេមេគង្គ
លោកអៀងសុផល្លែតអនុរដ្ឋលេខាធិការទទួលបន្ទុកគាំពារបរិស្ថាននៃក្រសួងបរិស្ថានបានឲ្យដឹងថាកិច្ចប្រជុំនេះធ្វើឡើងក្នុងគោលបំណងដើម្បីពិនិត្យលើឯកសារគម្រោងទំនប់វារីអគ្គិសនីប៉ាបេងដែលស្នើដោយភាគីឡាវនិងការផ្តល់យោបល់លើការវាយតម្លៃហេតុប៉ះពាល់បរិស្ថាននិងសង្គមឆ្លងដែនពីការអភិវឌ្ឍគម្រោងប្រើប្រាស់ធនធានទឹកក្នុងទន្លេមេគង្គ ជាលទ្ធផលនៃអង្គប្រជុំភាគីកម្ពុជាបានស្នើឲ្យប្រទេសឡាវអនុវត្តនូវគោលការណ៍មួយចំនួនដូចជាសិក្សាឲ្យបានពេញលេញបន្ថែមទៀតទៅលើបណ្ដុំហេតុប៉ះពាល់បរិស្ថានសង្គមដល់បឹងទន្លេសាបស្នើឲ្យមានការសិក្សាពីលទ្ធភាពនៃការបង្ហូរទឹកក្នុងរដូវប្រាំងក្នុងករណីដែលទន្លេមេគង្គក្រោមមានការខ្វះខាតទឹក ស្នើឲ្យមានការសិក្សាពីបណ្ដុំហេតុប៉ះពាល់បរិស្ថានសង្គមនិងសេដ្ឋកិច្ចពីការបញ្ចេញទឹកនៅរដូវវស្សាក្នុងករណីដែលទន្លេមេគង្គក្រោមមានទឹកជំនន់និងស្នើឲ្យម្ចាស់គម្រោងគឺភាគីឡាវត្រូវប្រតិបត្តិទៅតាមគោលការណ៍របស់គណៈកម្មការទន្លេមេគង្គឲ្យបានគ្រប់ជ្រុងជ្រោយសូមបញ្ជាក់ថាគម្រោងទំនប់វារីអគ្គិសនីប៉ាបេង គឺជាគម្រោងមួយក្នុងចំណោមគម្រោងប្រាំដែលមានទីតាំងស្ថិតនៅភាគខាងជើងបំផុតនៃប្រទេសឡាវក្នុងខេត្តឧត្តមសាយ៉ាស្ថិតនៅលើទីតាំងដែលមានរយៈកម្ពស់293ម៉ែត្រធៀបនឹងនីវ៉ូសមុទ្រដែលមានចម្ងាយប្រមាណ1530សែសិបគីឡូម៉ែត្រគិតតាមរបត់ទន្លេមេគង្គមកព្រំប្រទល់កម្ពុជាឡាវហើយគម្រោងនេះស្ថិតនៅភាគខាងលើនៃគម្រោងទំនប់វារីអគ្គិសនីសាយ៉ាបូរីនិងទំនប់វារីអគ្គិសនីដនសាហុង ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ លោកលោកស្រីនាងកញ្ញាចាក់ចេញពីព័ត៌មានជាតិយើងងាកមកចាប់អារម្មណ៍ទៅលើព័ត៌មានអន្តរជាតិវិញម្ដងព័ត៌មានអន្តរជាតិផ្ដើមជាដំបូងនេះគឺនិយាយអំពីអ្នកស្លាប់ចំនួនអ្នកស្លាប់ដោយសារការបំផ្ទុះគ្រាប់បែកអត្តឃាតនៅទីសក្ការៈមួយកន្លែងនៅក្នុងប្រទេសប៉ាគីស្ថានបានកើនឡើងដល់ជាង70អ្នកហើយនេះបានតាមការបញ្ជាក់ពីប៉ូលីសក្នុងតំបន់ក្រៅពីអ្នកស្លាប់មានអ្នករងរបួសប្រមាណជាជាង200អ្នកផ្សេងទៀតតាមប្រធានក្រុម
ចាអធិស្ឋៃតេតតងតនឹងរឿងរ៉ាវនៅឯប្រទេសម៉ាឡេស៊ីឥឡូវវិញគឺចាប់បានស្ត្រីពីរនាក់សង្ស័យជាប់ពាក់ព័ន្ធទៅនឹងការស្លាប់របស់លោកគឹមជុងណាំក្រោយបងប្រុសលោកគឹមជុងអ៊ុនត្រូវបានធ្វើអត្តឃាតនៅក្នុងប្រទេសម៉ាឡេស៊ីប៉ូលីសម៉ាឡេស៊ីបានបានកំពុងបើកការស៊ើបអង្កេតរកមូលហេតុតាមការបញ្ជាក់ពីប៉ូលីសមានស្ត្រីពីរនាក់និងបុរសម្នាក់ត្រូវបានចាប់ខ្លួនសង្ស័យថាជាប់ពាក់ព័ន្ធទៅនឹង
ក្នុងការស៊ើបអង្កេតករណីស្លាប់បរិសុទ្ធជនជាតិកូរ៉េខាងជើងមេប៉ូលីសជាតិម៉ាឡេស៊ីបាននិយាយក្នុងសេចក្តីថ្លែងការណ៍ថាជនសង្ស័យត្រូវបានចាប់ខ្លួននៅអាកាសយានដ្ឋាននៅក្នុងទីក្រុងកូឡាឡាំពួរជាកន្លែងដែលបរិសុទ្ធជនជាតិកូរ៉េខាងជើងមានអាការៈមិនស្រួលហើយស្រែកហៅជំនួយស្ត្រីជាជនសង្ស័យកាន់លិខិតឆ្លងដែនវៀតណាមត្រូវគេកំណត់អត្តសញ្ញាណប័ណ្ណដោយសារតែកាមេរ៉ាសុវត្ថិភាពនៅអាកាសយានដ្ឋាន
2 ម្នាក់ទៀតកំណត់អត្តសញ្ញាណបានតាមរយៈកាមេរ៉ាសុវត្ថិភាពនៅកាស៊ីណូធំដូចគ្នា
នៅពេលចាប់ខ្លួនជនសង្ស័យទី2ក៏នៅតែម្នាក់ឯងហើយមានការលិខិតឆ្លងដែនជនជាតិឥណ្ឌូនេស៊ីតាមឯកសារសម្គាល់ខ្លួនជនសង្ស័យរូបនេះមានអាយុ25ឆ្នាំឈ្មោះថាស៊ីធីអៃសាមិត្តប្រុសស្រីជាជនសង្ស័យទី2នេះត្រូវបានចាប់ខ្លួនផងដែរកាលពីព្រឹកថ្ងៃទី16កុម្ភៈនេះក្នុងករណីស្លាប់របស់លោកគីមចុងណាម សូមបញ្ជាក់ថាបរិយាជនជាតិកូរ៉េខាងជើងម្នាក់បានស្លាប់នៅក្នុងប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី13កុម្ភៈនៅអាកាសយានដ្ឋាននៅក្នុងទីក្រុងកូឡាឡាំពួរមុនចេញដំណើរទៅទីក្រុងម៉ាកាវលោកមានអាយុ46ឆ្នាំហើយពេលស្លាប់កាន់លិខិតឆ្លងដែនមានឈ្មោះថាគីមជុលប៉ុន្តែប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងត្បូងបានជួបផ្សាយថាបរិយាដែលស្លាប់នោះគឺតាមពិតឈ្មោះថាគីមជុងណាមត្រូវជាបងប្រុសបង្កើតរបស់លោកគីមជុងអ៊
ពិនិត្យរកមូលហេតុនៃការស្លាប់តែក៏រេខាន់តបងនិងអាមេរិកសន្និដ្ឋានថាលោកគីមចុងណាមស្លាប់ដោយសារគេបំពុល យើងមកចាប់អារម្មណ៍ទៅលើព័ត៌មានអន្តរជាតិចុងក្រោយនេះគឺវិមានក្រុមឡាំងរុស្ស៊ីបានបញ្ជាក់នៅថ្ងៃទី16កុម្ភៈថាភាពចលាចលនយោបាយនៅអាមេរិកបានពន្យាពេលការធ្វើឲ្យប្រសើរឡើងវិញទំនាក់ទំនងទ្វេភាគីរុស្ស៊ីអាមេរិកដែលត្រូវការជាចាំបាច់ដើម្បីដោះស្រាយបញ្ហាក្នុងពិភពលោកទន្ទឹមនឹងនេះដែររុស្ស៊ីបានបង្ហាញក្តីសង្ឃឹមថា ក្នុងពេលឆាប់ៗនេះនឹងមានកិច្ចពិភាក្សាស្ដីពីការចាប់ផ្ដើមទំនាក់ទំនងជាមួយនឹងអាមេរិកឡើងវិញនេះបើតាមការបញ្ជាក់ពីអ្នកនាំពាក្យវិមានក្រមឡាំងសូមបញ្ជាក់ថាក្នុងរដ្ឋាភិបាលអាមេរិកអាណត្តិមុនដែលដឹកនាំដោយលោកបារ៉ាអូបាម៉ាទំនាក់ទំនងរុស្ស៊ីជាមួយនឹងអាមេរិកមិនល្អប្រសើរនឹងគ្នាទេគឺមានរឿងចម្រូងចម្រាសកើតឡើងជាច្រើនជាក់ស្ដែងបញ្ហានៅអ៊ុយក្រែននិងនៅសេរីជាដើមដូច្នេះហើយរុស្ស៊ី
ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូ FM ជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ0776085888 016 3771 71អគ្គនាយកដែលបានបើកស្ដាប់នៅការផ្សាយព័ត៌មានរបស់ VAYO FM កម្មវិធីផ្សាយបន្តគឺជានាទីហេតុការណ៍សំខាន់នៅក្នុងថ្ងៃនេះនិយាយពីសមាជិកសភាអាមេរិកស្នើឲ្យកម្ពុជាបញ្ឈប់គម្រោងធ្វើវិសោធនកម្មច្បាប់គណបកនយោបាយនាទីជាបន្តគឺជានាទីភៀវប្រចាំសប្តាហ៍ដែលរៀបចំដោយអ៊ុនសុកឡានិយាយពីលោករងឈុនថាខ្ញុំគ្រាន់តែជាអតីតគ្រូបង្រៀនកំពេចកំប៉ុកតែមានឆន្ទៈចង់ជួយពលរដ្ឋទុនខ្សោយនាទីបន្តមកទៀតគឺជានាទីអាជីពនិងមុខបងដែលរៀបចំដោយធុជធីរានិយាយពីលោកស៊ូរ៉ាន់ពីការភ្នែកខំដាល់សំលៀងកំបុតដើម្បីរកប្រាក់តែមិនសុំទានគេបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VAYO FM ហេតុការណ៍សំខាន់សមាជិកសភាសហរដ្ឋអាមេរិកបានប្រតិកម្មតបទៅនឹងគម្រោងវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយលោកមិនចង់ឲ្យរដ្ឋាភិបាលធ្វើវិសោធនកម្មច្បាប់នេះទេដោយលោកយល់ថាវាជាការដាក់គំនាបលើគណៈបកប្រឆាំងជាពិសេសគឺគណៈបកសង្គ្រោះជាតិដែលកាលពីពេលថ្មីៗនេះមេដឹកនាំគណៈបកបានសម្រេចចិត្តចោះចេញពីតំណែងក៏ដោយសារតែរដ្ឋាភិបាលមានគម្រោងធ្វើវិសោធនកម្មច្បាប់ថ្មីដែលនឹងមិនអនុញ្ញាតឲ្យអ្នកមានទោសឬក៏ទណ្ឌិតធ្វើជាប្រធានឬក៏អនុប្រធានគណៈបកនយោបាយឡើយហើយបើទោះធ្ងន់ធ្ងរទៀតនោះអាចឈានដល់ការរំលាយបកនិងហាមឃាត់ថ្នាក់ដឹកនាំបកមិនឲ្យធ្វើសកម្មភាពនយោបាយថែមទៀតជាបន្តសូមស្ដាប់សេចក្ដីការពិស្ដារលោកលោវិនថលសមាជិកសភាសហរដ្ឋអាមេរិកនិងជាសហប្រធាននៃក្រុមសភាតំណាងរាស្ត្រទទួលបន្ទុកប្រទេសកម្ពុជាបានប្រតិកម្មចំពោះគម្រោងធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយនៅកម្ពុជាថ្លែងនៅក្នុងកិច្ចប្រជុំសភាអាមេរិកកាលពីពេលថ្មីៗកន្លងទៅនេះលោកលោវិនថលបានស្នើឲ្យរដ្ឋសភាកម្ពុជាបញ្ឈប់ជាបន្ទាន់នៅគម្រោងនេះព្រោះវិសោធនកម្មច្បាប់នេះអាចធ្វើឲ្យកម្ពុជាឈានទៅរករដ្ឋដែលមានគណៈបកនយោបាយតែមួយ
ដូច្នេះរដ្ឋាភិបាលគួរតែផ្ដល់សិទ្ធិឲ្យប្រជាជនកម្ពុជាមានសិទ្ធិសេរីភាពនៅក្នុងការជ្រើសរើសមេដឹកនាំរបស់គេលោកក៏បានលើកឡើងផងដែរពីការចាក់ចេញរបស់លោកសំរងស៊ីថ្នាក់ដឹកនាំគណៈបកប្រឆាំងដ៏មានប្រជាប្រិយភាពនៅកម្ពុជាដែលបានចោះចេញពីដំណែងព្រោះតែរដ្ឋាភិបាលមានគម្រោងធ្វើវិសោធនកម្មច្បាប់នេះ រដ្ឋសភាកម្ពុជាបានសម្រេចថានឹងបើកកិច្ចប្រជុំសភាពេញអង្គវិសាមញ្ញមួយនៅថ្ងៃទី20ខែកុម្ភៈសប្តាហ៍ក្រោយនេះដើម្បីអនុម័តលើសេចក្តីស្នើវិសោធនកម្មច្បាប់គណៈបកនយោបាយការសម្រេចនេះបានធ្វើឡើងបន្ទាប់ពីគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាបានបើកកិច្ចប្រជុំនៅព្រឹកថ្ងៃទី15ខែកុម្ភៈដោយពិភាក្សាពីរបៀបវិរៈខាងលើ តេតតងទៅនឹងការប្រញាប់ប្រញាល់អនុម័តលើច្បាប់ស្តីពីគណៈបកនយោបាយនេះត្រូវបានលោកយ៉ែមបញ្ញរិទ្ធដំណាងរាជគណៈបកសង្គ្រោះជាតិធ្លាប់បានបញ្ជាក់ថាជាការសម្រេចឯកតោភាគីរបស់គណៈបកកណ្ដាលអំណាចហើយគណៈបកសង្គ្រោះជាតិនៅតែរក្សាជំហរមិនគាំទ្រចំពោះការធ្វើវិសោធនកម្មច្បាប់នេះឡើយជាមួយគ្នានោះលោកក៏បានទាមទារឲ្យរដ្ឋសភារៀបចំសិក្ខាសាលាពីគ្រោះយោបល់ដែលមានការចូលរួមពីគ្រប់គណៈបកនយោបាយដើម្បីចូលរួមផ្ដល់
ចង់ឲ្យរដ្ឋសភាអនុម័តលើសេចក្តីស្នើវិសាស្ត្រនកម្មច្បាប់ថ្មីនេះទេ ពីមួយច្បាប់នេះវាប៉ះពាល់ដល់គោលការណ៍លទ្ធិប្រជាធិបតេយ្យណាវាទឹកនយោបាយសិទ្ធិបង្កើតគណៈបកជិតចូលរួមក្នុងវិស័យនយោបាយសាធារណៈឯងទាំងអស់ណាបាទចា៎ពាក់ព័ន្ធនឹងច្រើនបាទបើសិនជាច្បាប់នេះចូលអនុម័តមែននោះតើលោកថាលោកយល់ឃើញយ៉ាងម៉េចដែរចំពោះរដ្ឋាភិបាលកម្ពុជាសព្វថ្ងៃនេះវិញគិតថាវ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 
ជួងឆ្លើសុំធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយហ្នឹងគួរតែមានការពិគ្រោះយោបល់ខ្ញុំចង់និយាយថាកិច្ចពិភាក្សាពិគ្រោះយោបល់ជាមួយអ្នកដែលពាក់ព័ន្ធគណៈបកនយោបាយ លោកកុលបញ្ញានាយកប្រតិបត្តិអង្គការខំហ្វ្រែលខ្លំមើលការបោះឆ្នោតតាមកម្ពុជាក៏មិនពេញចិត្តនឹងទង្វើរដ្ឋាភិបាលនៅពេលនេះដែរលោកថាវាជាចេតនានយោបាយរបស់គណៈបកកាន់អំណាចដែលព្យាយាមគៀបសង្កត់ដល់គណៈបកនយោបាយដទៃទៀតលោកបន្ថែមទៀតថានៅចិត្តការបោះឆ្នោតមិនគួរណាធ្វើច្បាប់ឬក៏កែប្រែច្បាប់ណាដែលពាក់ព័ន្ធទៅនឹងសកម្មភាពគណៈបកនយោបាយនោះទេ ក្រៅពីអង្គការខ្លាំមើលការបោះឆ្នោតខាងលើកន្លងមកក៏មានអ្នកតាមដានស្ថានភាពសង្គមនយោបាយកម្ពុជាមួយចំនួនបានបង្ហាញពីក្តីបារម្ភពីច្បាប់ថ្មីនេះដែរដោយក្នុងនោះគេបានមើលឃើញយ៉ាងច្បាស់ពីចេតនារបស់រដ្ឋាភិបាលដែលប៉ុនប៉ងរំលាយគណៈបកសង្គ្រោះជាតិ
ប្រធានគណៈបកប្រឆាំងមួយនេះបានវ៉នកតដោយបណ្ដឹងជាច្រើនពីមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលហើយជាពិសេសលោកក៏មានងារជាតន្ត្រតិធផងលោកមីនេះបានទាយទុកតាំងពីលោកសំរងស៊ីមិនទាន់បានចោះចេញពីដំណែងថាចេតនារបស់រដ្ឋាភិបាលនៅពេលនេះគឺអាចប៉ះពាល់ធ្ងន់ធ្ងរដល់មេដឹកនាំគណៈបកសង្គ្រោះជាតិមិនត្រឹមតែលោកសំរងស៊ីទេសូម្បីតែលោកកឹមសុខាក៏អាចប៉ះពាល់នៅថ្ងៃណាមួយជាជាមិនខានសូមជម្រាបថាច្បាប់ស្ដីព
លោករងឆុនដែលជាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមួយរូបក្នុងចំណោមប្រាំបួនរូបបានថ្លែងប្រាប់អ្នកសារព័ត៌មានថាបើសិនជាមានការរំលាយគណៈបកដែលមានអសនៈនៅក្នុងរដ្ឋសភាពិតមែនលោកនឹងលាលែងពីតំណែងដោយសារលោកមិនអាចធ្វើជាអាជ្ញាកណ្ដាលខណៈសង្វៀនប្រយុទ្ធមានបកតែម្ខាងបានឡើយយ៉ាងណាក៏ដោយការបង្ហាញជំហរថានឹងបោះបង់តួនាទីងារជាអយុត្តិធម៌មានរដ្ឋជនទំនើបនិងប្រាក់ខែសមរម្យរបស់លោករងឆុនដែលជាអតីតគ្រ
ក៏មានថាការលើកឡើងរបស់លោករងឈុនបែបនេះប្រហែលដោយសារតែលោកអសមត្ថភាពនៅក្នុងការបំពេញការងារលោករងឈុនបានថ្លែងថាលោកមិនមានសញ្ញាបត្របណ្ឌិតមកពីណាទេលោកគ្រាន់តែជាអតីតគ្រូបង្រៀនកំពីកំប៉ុកនិងថាធ្វើការរាល់ថ្ងៃនេះដូចជាការរៀនសូត្របណ្ដាផងក៏ប៉ុន្តែអ្វីដែលលោកមានឆន្ទៈគឺចង់ជួយពលរដ្ឋនិងបញ្ជាក់ទៀតថាទ្រព្យសម្បត្តិទាំងឡាយគ្រាន់តែជារបស់ក្រៅខ្លួនតែប៉ុណ្ណោះ ជាបន្តសូមស្ដាប់កិច្ចសម្ភាសន៍រវាងអ៊ុនសុកឡាជាមួយនឹងលោករងឈុនសមាជិកកជបនៅក្នុងនីតិភ្ញៀវប្រចាំសប្ដាហ៍នៅសប្ដាហ៍នេះចាខ្ញុំសូមជម្រាបជូនប្រិមត្តស្ដាប់ថាលោករងឈុនគឺជាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមួយរូបក្នុងចំណោម9រូបដែលបានសម្រេចចិត្តបង្ហាញចំហថានឹងលៀនលែងចេញពីតំណែងខ្ញុំសូមរំលឹកពីការតស៊ូរបស់លោករងឈុនខ្លះៗគឺលោករងឈុនគឺបានកើតនៅក្នុងតកូលគ្រួសារក្រីក្រមួយនៅក្
hay tập sản phẩm đôi chia bọc lan là bọc away đôi chia bạc khai những cái chia là bọc cài khuôn tề hay away là dương thôi càng nghĩa cứ dương tự tu ban là bia vót ta mà phát bằng phun là bọc bạc chia bờ rạp chân là cả là dương thôi càng nghĩa dương tự tự phơi bằng ra bạc chia bờ rạp tự tam cả chẳng ban là bọc bạc chia bờ rạp đôi chia này dương mình hát thôi tôi như vậy đây đây là ការចាំបានរបស់អភិជីវរដ្ឋនោះគេអញ្ចឹងហើយបានជាខ្ញុំមិនប្រកាសអីទេគាត់ខាងសាព័ត៌មានយើងបានសាកសួរខ្ញុំពីព្រោះខ្ញុំមិនចូលបម្រើការងារគាត់ជាបបខ្ញុំបានធ្វើការសន្យាជាសាធារណៈជាមួយអភិជីវរដ្ឋក៏ដូចជាអ្នកសាព័ត៌មានថាបើសិនជាស្ថានភាពណាមួយមិនល្អទេមិនមានការស្មើភាពឯកនេះទេយើងនឹងលាឈប់ពីតំណែងនឹងពីព្រោះ តំណែងឋានៈតួនាទីត្រប់របប
lan xây tầm nơp ấy nên việc mình men chia ra chậm nong chọn tập chất ở nhóm chọn một tí và vậy để chọn tập chất ở nhóm chọn mình chăn tẹ rồi bọc nhóm chọn mình đã chia phô rõ tên là chọn chăn tẹ mình tập chất ở bọc nhóm chọn chất là sân kia liên là ca xùm liê cái nạp phạm môi đại miên ác sân ác nực nông rõ sợ thịa đối chân ác nhóm mình trời ở liê chá hạ bì phô nhưng mình ác nè cho phòng và chai ai cái nạp phạm môi bọc cuộc khả niên đòi cu rưu môi cái thơ đời khá cầm lăng mình tội dạp hiệp ở khả niên nô tê hai ca đầy nhóm lực lăng mình nè chăm phô tại cái nạp phạm xong cổ chia điện tụ bây cái nạp phạm mang cái đòi bởi sân chia miên ác sân ác nực nông rõ sợ thịa hai trời bàn រំលឹកជាងយើងគន់នៅតែលើយើងគន់នៅតែបង្ហាញជំហរទេរបស់យើងអញ្ចឹងដែរដូច្នេះខ្ញុំអត់មានលំនៀងទៅខាងគណៈបណ្ឌិតពីព្រោះយើងចង់ឃើញអ្នកនយោបាយប្រកួតប្រជែងគ្នាដោយសិលធម៌ខ្ពស់នៅតាមរយៈការបោះឆ្នោតនឹងយើងចង់ឃើញវត្តមាននៃគណៈនយោបាយនីមួយៗហ្នឹងចូលរួមប្រកួតដោយសេរីយុត្តិធម៌ប្រកបទៅដោយសិលធម៌ទាំង អ្នកនយោបាយទាំងអស់នឹងយើងមិនចង់ឃើញការរំលាយគណៈបកមួយហើយគណៈបកមួយប្រកួតជាមួយគណៈបកតូចតូចគឺមួយយើងថាក្រុមកីឡាមួយដែលមានកីឡាចំនួនធ្ងន់ហើយទៅប្រកួតជាមួយកីឡាចំនួនច្រើនហើយមានអត់មានតលយៈភាពគ្នាទេហើយអ្វីដែលខ្ញុំជាអាជ្ញាកណ្ដាលនឹងយើងមិនអាចទៅឈរផ្សំបច្ច័យឲ្យកីឡាមួយក្រុមដែលមានកម្លាំង ខ្លាំងហើយមួយក្រុមទៀតមានកម្លាំងខ្សោះខ្ញុំមកមើលថាជាឈរផ្សំជាប្រកួតហើយប្រកួតបានទេបាទចា៎មួយទៀតលោករងឈុនក្នុងកម្ពុជាគេមិនដែលប្រទះឃើញមន្ត្រីណាព្រមលះបងតំណែងដោយខ្លួនឯងនោះទេហើយបើនិយាយពីលោករងឈុនទោះបីជាលោកមិនតន់ឈានទៅដល់ការបោះបង់តំណែងក៏ដោយក៏ប៉ុន្តែលោកបានលើកឡើងជាចំហឬទៅហើយជាសាធារណៈឬទៅហើយថានឹងចាក់ចេញបើសិនជាមានព្រឹត្តិការណ៍ណាមួយកើតឡើងដោយលោកបានលើកឡើងបិញមិញអញ្ចឹង តើវាអាចជាការទាក់ទាញចំណាប់អារម្មណ៍ពីសាធារណជនឲ្យកាន់តែចាប់អារម្មណ៍លោកដើម្បីចំណេញអ្វីដែលមានតម្លៃជាងនេះឬយ៉ាងណាចា៎ខ្ញុំមិនជាចំណាប់អារម្មណ៍ឬមួយខ្ញុំមិនធ្វើអ្វីថាដើម្បីទៅឲ្យមានគេឈ្មោះក្រេឌីតខ្លួននោះទេខ្ញុំមកធ្វើអ្វីទៅតាមទឹកចិត្តរបស់ប្រជាពលរដ្ឋហើយយើងដឹងហើយ បើសិនណាមានការរំលាយគណៈបកមួយដែលមានអាសនៈនៅក្នុងរដ្ឋសភាដល់ច្រើនដែលមានការគ្រប់គ្រងជាងរដ្ឋាភិបាលរដ្ឋមានការគ្រប់គ្រងជាងកលាស់នគរហើយបើសិនណាមានការរំលាយខ្ញុំគិតថាវាមានផលប៉ះពាល់ទៅដល់ស្ទេអារម្មណ៍ហើយផលទៅដល់សិទ្ធិប្រជាពលរដ្ឋដែរគាត់បានគាំទ្រទៅដល់ភាគីគណៈបកមួយទៀតនឹងហើយយើងគិតថាខ្ញុំក៏មិនអាចនឹងនៅឈររួមមួយនៅអង្គុយ កន្លែងនឹងដោយជាពលរដ្ឋគាត់មិនសប្បាយចិត្តភាគច្រើនទេបាទចាប៉ុន្តែលោករងឈុននៅតែមានមន្ទិលសង្ស័យពីសាធារណជនដែរអំពីមូលហេតុនៃការនឹងចាក់ចេញរបស់លោកបើសិនជាគណៈបកសង្គ្រោះជាតិមានសម្លេងនៅក្នុងរដ្ឋសភាទៅគេរំលាយគឺមានការលើកឡើងថាប្រហែលជាមានសម្ពាធអ្វីផ្សេងក្រៅពីនោះទើបធ្វើឲ្យលោករបូតនៅពាក្យចាក់ចេញពីកោចបបបែបនេះតើលោកមានអីឬទេចា តើអត់មានអ្វីដែលសម្ពាធទេសម្រាប់ខ្ញុំនេះជាឆន្ទៈរបស់ខ្ញុំខ្ញុំបានសម្រេចចិត្តតាំងពីជោលធ្លៀនហ្នឹងបាទអាការៈសម្រេចចិត្តបាទអ្វីដែលខ្ញុំមើលឃើញវាជារឿងមួយមិនត្រឹមត្រូវណាខ្ញុំមិនអាចនៅអង្គុយនឹងទីនោះបានចា៎ហើយបើទោះបីជាមានការលើកឡើងពីលោករងឈុនថាការនឹងចាក់ចេញរបស់សិនជាមានការរំលាយគណៈបកសង្គ្រោះជាតិក្រៅមូលហេតុដែលលោកមិនអាចធ្វើជាអាជ្ញាកណ្ដាលរវាងគណៈបកដែលមានអាសនៈនៅក្នុងរដ្
ខ្ញុំមានសមត្ថភាពខ្ពស់ពីខ្ញុំ វាមិនមានបណ្ឌិតមានអីទេគ្រាន់តែជាគ្រូបង្រៀននៅកិច្ចកបអីកាលណាមានមកឆាន់ទៀតចង់ជួយប្រជាពលរដ្ឋទៅទុនខ្សោយទៅប៉ុណ្្នឹងទេហើយបើជិះមិនដឹងខ្ញុំវាតិចតួចស្រួយស្ដាងទេបាទហើយខ្ញុំពេញព្រៃធ្វើការងាររាល់ថ្ងៃដូចជាការទៅរៀនសូត្រអីផងទេបាទខ្ញុំវា
chỉ đăng ấy về mình thông đâu mấy cái phần chọn xa là bóng anh nó đào xa là bóng bắt cái này anh bắt đăng xa xa mặt thì phụ con này bạn chà chúng xong ở con lục rong chôn này chỉ xa mặt chắc cả nạc mà thì cả chị đã được chọn cả bó chân nó để bàn bó cái xâm phiên ở con này tí phía bây giam sắp ra vật chú bây giờ sắp ra này xong mới chỉ biết lục rong chôn chà bà ở con chỉ biết lia bà จ้ะอกุนสกลาได้บานเรียบจำในตีภิวประจำสัปดาห์แตะตรงตนึงลูกกรงชนខ្ញុំក្រុមបច្ចេកទេសតាគ្រូបង្រៀនកំបីកំប៉ុកតែមានឆន្ទៈចង់ជួយពលរដ្ឋទុនខ្សោយចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសន៍នីតិកំសាន្តសុខភាពនិងសម្រស់រួមនឹងនីតិសំខាន់ៗមួយចំនួនទៀតសូមចូលទៅកាន់គេហទំព័រ www.vayo.fm.com ឬចូលទៅកាន់ទំព័រ Facebook VAYO FM Radio នីតិអាជីពនិងមុខរបរ នេះទីជាបន្តគឺជានេតិអាជីពនិងមុខរបរនេតិអាជីពនិងមុខរបរនៃថ្ងៃនេះផងដែរនិយាយអំពីលោកស៊ូរ៉ាន់ពីការភ្នែកខំដាលសម្លៀងកំបុតដើម្បីរកប្រាក់តែមិនសមទានគេហើយឆ្លងភ្នក់ភ្លើងសង្គ្រាមកាលពីសម័យកម្ពុជាប្រជាធិបតេយ្យឬហៅថាសម័យខ្មែរក្រហមធ្វើឲ្យលោកស៊ូរ៉ាន់ខ្លាយជាជនពិការភ្នែកទាំងសងខាងដោយសារតែក្របទូត្រូវភ្នែកក្រោមសម័យប្រល័យពូជសាសន៍គាត់ត្រូវចិញ្ចឹមជីវិតនៅក្នុងសហភាពជាជនពិការទាំង លំបាកលំបិនទោះជាគាត់ត្រូវងងឹតភ្នែកក៏ដោយក៏គាត់ប្រឹងតស៊ូទាំងត្រដាប់ត្រដួសដើរសំលៀងកំបុតឲ្យគេដើម្បីរកប្រាក់ផ្គត់ផ្គង់ជីវភាពដោយមិនលើកដៃសុំទានគេនោះឡើយជីវិតជាជនពិការតើគាត់តស៊ូដើម្បីជីវិតដោយរបៀបណាដើម្បីជ្រាបច្បាស់ជាបន្តសូមស្ដាប់ថុចធីរ៉ា លោកស៊ូរ៉ាន់មានសម្បល់ខ្មៅខ្ពស់ដៃស្ដាំគាត់កាន់ជើងច្រត់គូសនំផ្លូវហើយស្មាឆ្វេងស្ពាយកន្ត្រកដាក់ថ្មសំលៀងកំបុតគាត់ជាជនពីការផ្នែកម្នាក់រស់នៅភូមិរណះសង្កាត់កោះដាច់ខណ្ឌជ្រោះចង្វាខ្ញុំបានជួបសម្ភារគាត់ពីការរស់នៅពីការប្រកបមុខរបររបស់គាត់គាត់បានប្រាប់ខ្ញុំថាធ្វើម៉ែអើងបងបងបីនាងបោកប្រាំថ្ងៃ3ទៅទាំងម៉ែប៉ាក៏ងឹតមកខ្ញុំងឹតថាបោកផ្កាជើងទៅអង្គឯងជួយដែរទៅលៀងកបាត់ เลี้ยงบักเฮาเลี้ยงกระแตไอ้กระเดียวจะเลี้ยงกบจี้กบกักกบมาซาแต่ปานนั้นมาไอ้จ้าปูจะช่วยเจ้าได้โอ้ครับเป็นนั้นกำมันกำลังในวัดบ้านบ้านได้ทางนิสาเทยจะเกิดจึงกูนึกว่าเฮ้ยกูเลี้ยงกบเลี้ยงไอ้นั้นมังไงเอาบ้านประมาณได้ต่อได้สองเพลงเนี่ยเลี้ยงนู่นอยู่อะอยู่อยู่มวยก็ละเมาเนาะหอมเฮาอยู่มวย ไปสรุปเต็มไงบ้านประมาณรอเตียงรอเตียงต่อไม่มาปีปอนยืนวันโตมาซาบานมาบานมันเปิดปอนมาซามันเนี้ยผู้รางเทือเอาจ้ะรางเทือเอาจ้ะว่ารางเทือว่าบ้านมันน้องต้องทำไมว่าเรื่องกองเพลงไหนมีเนี้ยแจกสายนาธนาธนายกเพิ่มเติมคือบัว บางคนท้าคล้อเกิดเจ๊เจ๊ตื่นบุ๋ยมาท้าเอาเจ๊มันเจ๊ดิมาท้าเบ้าจะตื่นจำนวนบานติดจุดนี้กอดกรวนแต่บานช่วยสำราญบรรทุกบรรทัยบรรทุกระบบโอนสไลได้จินเนอร์รับรองจำนายกรุบยางเวียนไอ้บ้าไอ้ที่บ้าดักลุ่นงัดเนยมือเกมเคยบานทำมาเสียบบางคนท้ามาท้าเวทูเตียงอะไรเนี่ยเรียนกับบัตรเรียนกับบัตรตัวกว่าบัตรต่อมานาเรื่องดอลลาร์นุ่ง บ่มีหมกกินนึกคุกอันนั้นก็ได้ดอกอ้อทุ่งตึ๊ดโดยหมกคุมหน่อยเงยน่ะตึ๊ดเอาโหดไปกับบัดนั้นเลี้ยงมวยบ้างประมาณน่ะมวยอ่ะปั๊บมันไม่ได้ปีแผ่มเฮาจังนะปั๊นปีงอไปจังตึ๊ดปีมวยแผ่มเฮาจังตึ๊ดอ่ะปั๊นไปงอไปมวยแผ่มตึ๊ดอ่ะคมมาตามไอ้ตาตั้งตอคมมองตึ๊ดต้มเกมปอนจังนะ คือผมท้ายได้บ้ากอดเมียนทุกทีแต่กับปันเหมียมได้กอดอ้อยมือแผ่มหอยนะแต่กอดฟ้าขาดได้ดันตามแต่ไหลเอาตามแต่ไหลอยู่ได้กอดไปเอาเมื่อตัวยังอ่อนได้กอดอ่อนได้นั่นไม่จังเอาจุดโน้มบ้านดับกดตรงกลุ่นไอ้กลุ่นไอ้มังไงไอ้ต้องก่อนถือใจถือใจปัดกำให้ถือแผ่มปอนนั่งใส่ข้าวโลกสุรันกอดเจียจุนปีกาภายในมันเนี้ย ได้เข้าพลายปีจุนปีกาภายในดนตรีเตียดเข้าพลายกบโรธา
quát mân trâm tại ai xâm liên cảm bất mà xa chạp sổ say bằng nó thế. Có bần tay quát thaym thang ai nê xa trái nâng ai thua ca tràn tiệt. Bộ rõ vầy hà sập chân nằm phái rụp ní bàn rịp rõ prap khnhôm phì bộ bót. Đại quát trời bị ca phân nệ thà. Quát trời ẩm bài ngọp bái tù chô phân nệ tăng phì ả dụ đọc buôn chân nằm mộng mà lẽ. Cứ khăn ông xa mai khám ai cổ hôm. Tù chỉ dàng na quát khom tổ su thua ca nghe ní. Đói mân xông tiền kế nụ tê. Mà sẽ được bèng, sẽ tầm bốn nó cho ngọc bao nung chốc á, phát cốt rồi. Ngọc bao nung chốc sẽ được bèng, sọc năm, hậu thấy, chọc và sọc bài ngọc bao nung chốc sọc năm, chọc và sọc năm, hậu thấy ôn cung. Mình đứng cũng ai chẳng hiếp đi, à bà bọt, cô bị ca phát mẹ nhạc bàn. Ngủ, bọt nhau mới ghi gọn cái thực hạ. คืออายุ16ឆ្នាំป้าอายุ16ឆ្នាំป้าอายุ14ก็บันไว้เจ๊ประวัติวัตรบอกខ្ញុំนั่งគេพลอนឲ្យខ្ញុំពីការប្តេជ្ញាដើម្បីប្រវែងដានយកនៅកោកម៉ែឲ្យយួតឲ្យចាំឲ្យចិនឲ្យស៊ីមហ្នឹងប្រវត្តិជីវិតខ្ញុំដោះលួរណាបានពើដែលគ្រប់ទូខ្វាយហ្នឹងណាបាញ់ប្រជុំមកដល់ប្រួនកម្មអាមាប៉ុណ្ណាកូនកម្មមកបាញ់ប្រជុំមកវេងថ្ងៃគេអត់ជឿទេតាំងថោមុខលបងអាយចាំមុខអង្គតាបានគ្រូទេថ្ងៃបានហនថា แต่แม่บ้านทำมาครูนไอ้บ่ฟ้องเพลงมันโดยสำนองบ่าสำนองถ้าไอ้ดังทำมาไงมันปีเมินในกบใบเมินอันนั้นอยู่ว่าไอ้ดังเอาดอนนี่ฟ้องเพลงบ้านไอ้บ่ฟ้องเพลงแต่การพนันเกิดขอนวัดมันเราอาชีพโดยตัวพูดมันแท้วัดบ่ายแต่เจียสมเทียนไปเป็นงานนุ่งมันเฟื่องจ้ะบ่ายกี่บ่าดองยำกี่มาไงทำเอาจะเปียกบ่นอกี มาเราเคยยังจ้ะจังกูสกัดมันสมมาสกัดเธอคือการเงินคนไหนทุกเชื้อสกัดความอ่อนสมเอาตัวแปะบนนอคือเฮ้ยแต่ในตาอ่อนมาในตาเตรียมผ่อนต่อท้อคือเตรียมจอมหอยหอบไว้หาดูดักไตเตอร์หอบหอบด้วยหอบโป้ก็จะหอบด้วยหลบท่าเปรคละเตอร์ดาชไงจวนนะดอชเนกไซกับบาลก็กลุ่มยิ้นแต่ดาวลุ่มบ้าดาชไงพ้อง นั่งโรคมันเสือบานพ้องกอดสมรัยโรคจิตจิตวิญบองบองตกจัดได้ต้องดาวต้องเนื้อเทียมเจงมาฟ้าตามโกนเราฟ้าฟ้าฟ้าอ่ะหลักหายก็ตกจัดทุนายเงินเนื้อจ้ะรออยู่ดูเต้แต่นายจัดให้จ้ะปุ๊บเอาเมียนฟองกับโรงท่าไอ บ่อนั่งเดียวอดบานในจองโดมุกบ่อนดังอดบ่อยเทพกรอดอ่ะพนังอ่ะอดอ่ะบ่ต้องกรอบมันเอาเตี้ยนั่นพนังตัวเมื่อไอเมียนพนังเมียดาจะเลี้ยงกับบัดนุ่งมาตาเออจะเลี้ยงกับบัดตอนไหนดาวจะไงประมาณปีดอนนาตัวเดือนตุลาเนาะฝากบากก็ตุลาเด็กดอกทะเลทรายมาโดได้ไงบอกไปลงบันเขาไม่เลี้ยงเต๋อ เปิดใบปอนมาไงเปิดใบปอนมาไงนะเชื่อสะดอกบากบากรอบตากบากก้อนหัวสไงเชื่อเนื้อเดาไปควาไปเพื่อทำน้ำพลายลุกนั่นตุกาดักตึงเกือบดุบเดือดมาทรายจังเต้อลูกสุรันบันเทมหลอดเตียงบ่เอิงไงออกเจนบ่ออดเตียงไงบรรยุบมองเปิ้มใบใบบุญใบบุญใบบุญหลอดหลอดไงดุบยุบบันมาดักนั่งไงปูปูบรรยุบงามมอโต้กีบุคลางได้กีลางปัญญาตึงตึงแจ้งให้ดู ตามเพลย์ดอกบัวยุบที่เจ้าเป็นสังกัดแต่มองไปเชียงตึ้งสังกัดมองโตที่เดิมเราดาวลุกลุกมองแพรมมองพมวยนั้นมีลางบุบงโตมาอมทอมนาเลยลุบปุ๊บแก๊ปเน่งจังตบบ้าต้องการดาวหาบุบงบ้าได้ต้องดาวจุดตะสมานตามารอมไปเย็นว่าเฮ้ง เราจะนักจองเตือนนางคุยยังตะคุยบัลลังก์ทุนนายคุยหุ่นไรดาวตะคุยตามเตือนเลยดาวผู้ตัวคุณดาวยังเด้อสมานตามนั่งตามสมานตามนั่งเด้อตามเล่นหมดมันดูแก่มวยตัวแก่มวยยังเด้อดอดเทอมดานาเทอมดานาจังเด้อเข้าฟ้าเทือกฟ้านะตัวจียางนาโกดาวิสำหรับบ่อร้องงงเงิดพเนจรได้คอมโตสู้ปรังแปรงเอโรพระนั่งระบอสำเร็งกำบัดนี้ มันเติร์บานอัญญาโทอาเปอร์หรือโยกจตุกดะดอจีบเพียบระบอกกดไหลบัตัวจิกวัดลมบากใดลูกเนตตาแต่หนังบานสตับในนิตีอาชีพในมุกระบอได้ชมเรียบจูนได้ทวดทีราในเยแตะตรงแต่นั้งลูกสุรันปีกาพเนจคอมดาสำเรียงกับบัตดับใบรกประแต่เหมือนซ้ำเตียนเกลูกในอาชีพปีปอดมินกรุปประตกาบัตสมเพีย
បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 MHz ខ្សែចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayofm.com លោកលោកស្រីនាងកញ្ញាជាទីគោរពនិងជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវិយោក៏បានឈានចូលដល់ទីបញ្ចប់ហើយអរគុណភក្តីភាពរបស់អស់លោកអ្នកនាងដែលបានគាំទ្រការផ្សាយនៅព័ត៌មានរបស់វិទ្យុវិយោ FM សូមជម្រាបថាក្រៅពីការស្ដាប់តាមរយៈវិទ្យុលោកអ្នកក៏អាចតាមដានស្ដាប់និងទស្សនាតាមរយៈគេហទំព័ររបស់វិទ្យុវិយោនិងទំព័រ Facebook របស់វិទ្យុវិយោដែលមានអាសយដ្ឋាន VAYO FM Radio កម្មវិធីព័ត៌មានផ្សាយ3ម៉ោងផ្សាយ3ដងក្នុងមួយថ្ងៃពេលព្រឹកចាប់ពី7ដល់ម៉ោងចាប់ពីម៉ោង6ដល់ម៉ោង7ព្រឹកពេលថ្ងៃចាប់ពីម៉ោង12ដល់ម៉ោង1រសៀលនិងពេលល្ងាចចាប់ពីម៉ោង5ដល់ម៉ោង7ល្ងាចគណៈនេះវត្តមាននាងខ្ញុំចេនសុជីតាដែលដឹកនាំកម្មវិធីផ្សាយព្រមទាំងសហការីនៃកម្មវិធីព័ត៌មានដតីទៀតសូមអរគុណនិងសូមជម្រាបលា